ពីរអញ្ជើញទៅដល់រដ្ឋធានីម៉ុងហ្គោលីលោកប្រមុខរដ្ឋរុស្ស៊ីត្រូវបានស្វាគមន៍ដោយកងឆ្នាំកិត្តិយសដោយគ្មានការចាប់ខ្លួនគាត់ឡើយពេលគាត់ចុះពីយន្តហោះនេះជាទស្សនកិច្ចលើកដំបូងរបស់គាត់ដែលគិតក្នុង5ឆ្នាំចុងក្រោយទស្សនកិច្ចនេះប្រៀបបានជាការពេលភីរីឲ្យតុលាការព្រហ្មទណ្ឌអន្តរជាតិ CPI ឲ្យសង្គ្រាមនៅអ៊ុយក្រែនព្រមទាំងប្រទេសខាងលិចជាច្រើននិងបណ្ដាអង្គការការពារសិទ្ធិមនុស្សដែលបានសុំឲ្យចាប់រូបលោកពូទីនមេដឹកនាំរុស្ស៊ីត្រូវបានទទួលនាឡើងថ្ងៃអង្គារដោយសមាភិកីម៉ុងហ្គោលីលោកអ៊ុកណាអាខូរ៉េលស៊ុកនៅលើមហាទីលានដ៏សម្បើមចុងហ្វីសខាន់នៃក្រុងអ៊ូឡាន់បាទ័រក្នុងពិធីសែនអឹកធឹកនៅចំពោះមុខមេដឹកនាំប្រទេសទាំងពីរក្រុមតន្ត្រីបានប្រគំបទភ្លេងជាតិរុស្ស៊ីនិងម៉ុងហ្គោលីនៅពីមុខមេដឹកនាំទាំងពីរដែលឈរត្រួតក្បួនទីហានម៉ុងហ្គោលីក្នុងឯកសណ្ឋានប្រពៃណីជាតិម៉ុងហ្គោលីលោកវ្លាឌីមៀរពូទីនតាំងពីខែមីនាឆ្នាំ2023មកស្ថិតនៅក្រមដីការចាប់ខ្លួនតាមបទជាប់សង្ស័យថាបានជំលៀសកុមារាកុមារីអ៊ុយក្រែនដោយខុសច្បាប់មកក្នុងប្រទេសរុស្ស៊ីម៉ុងហ្គោលីដែលជាសមាជិកតុលាការ CPI ស្របនឹងលក្ខន្តិកៈក្រុងរ៉ូមដែលបានបង្កើតតុលាការនេះគឺមានភារៈត្រូវតែចាប់រូបលោកពូទីនតុលាការ CPI ដែលមានទីស្នាក់ការនៅក្រុងឡាអេប្រទេសហូឡង់ក្នុងសប្តាហ៍មុនបានក្រើនរំលឹកបណ្ដាសមាជិកខ្លួនថាគេមានកាតព្វកិច្ចត្រូវតែសួរដេញដោលបុគ្គលណាដែលជាប់ឈ្មោះក្នុងដីកាចាប់ខ្លួនប៉ុន្តែតាមហេតុការណ៍ជាក់លាក់តុលាការនេះមិនអាចបង្ខំប្រទេសសមាជិកខ្លួនឲ្យបំពេញកាតព្វកិច្ចខ្លួននៅចំពោះមុខ CPI ឡើយតុលាការនេះអាចកោះប្រជុំសភានៃប្រទេសសមាជិកមួយឆ្នាំម្ដងប៉ុន្តែតនកម្មជាយថាហេតុជាទូទៅគឺកម្រិតនៅត្រឹមតែធ្វើការប្រមានដោយសម្ដីប៉ុណ្ណោះកាលមុនបុគ្គលខ្លះដែលជាកម្មវត្ថុនៃដីការចាប់ខ្លួនរបស់ CPI តួយ៉ាងអតីតប្រធានាធិបតីស៊ូដង់លោកអូម៉ាអែលបេស៊ីរបានឋិតនៅក្នុងប្រទេសហាត់លេខីនៃលក្ខន្តិកៈក្រុងរ៉ូមដោយមិនព្រួយបារម្ភឡើយចំណែកម៉ុងហ្គោលីបានចុះហាត់លេខាលើលក្ខន្តិកៈនេះគឺក្នុងឆ្នាំ2000និងបានផ្ដល់សច្ចាប័នឬឯកសារនេះក្នុងឆ្នាំ2002រដ្ឋប្រជាធិបតេយ្យដែលស្ថិតនៅចន្លោះមហាប្រទេសពីរផ្ដាច់ការនិយមគឺរុស្ស៊ីនិងចិនម៉ុងហ្គោលីមានចំណងវប្បធម៌ស្អិតរមួតជាមួយមូស្គូក៏ដូចជាចំណងពាណិជ្ជកម្មដ៏សំខាន់ជាមួយក្រុងប៉េកាំងមហាអំណាចទាំងពីរនេះលេបទឹកមាត់ចង់បានសម្បត្តិធម្មជាតិដ៏សម្បូររបស់ម៉ុងហ្គោលីព្រមទាំងចង់បង្កើនឥទ្ធិពលខ្លួនដោយសហរដ្ឋអាមេរិកអ៊ីចឹងម៉ុងហ្គោលីដែលក្នុងអតីតកាលជាដែនឥទ្ធិពលសូវៀតមិនបានផ្ដល់ទីតួការលុកលុយរុស្ស៊ីចូលអ៊ុយក្រែនឡើយហើយតែងប្រកាន់ជំហរអនុភវិទពេលបោះឆ្នោតនៅអង្គការសហប្រជាជាតិជំវិញសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែនវិមានកម្លាំងក្នុងសប្តាហ៍មុនបានគូបញ្ជាក់ថាខ្លួនឥតខ្វល់សោះឡើយនឹងរឿងចាប់ខ្លួនលោកប្រធានាធិបតីរុស្ស៊ីជាយថាហេតុពេលគាត់បំពេញទស្សនកិច្ចនៅម៉ុងហ្គោលីទស្សនកិច្ចលោកពូទីនគឺឧទ្ទិសដល់ខួប85ឆ្នាំនៃជាជំនះកងទ័ពម៉ុងហ្គោលីនិងកងទ័ពសូវៀតលើប្រទេសជប៉ុនក្នុងក្របខ័ណ្ឌទស្សនកិច្ចនេះមេដឹកនាំរុស្ស៊ីបានផ្ដោតលើគម្រោងសេដ្ឋកិច្ចនិងឧស្សាហកម្មគួរឲ្យសង្ឃឹមច្រើនរវាងប្រទេសទាំងពីរសេចក្តីនេះត្រូវបានលោកពូទីនលើកឡើងក្នុងសម្ភាសន៍ទៅកាសែតម៉ុងហ្គោលីអ៊ុយនុយអ៊ូឌូរផ្សព្វផ្សាយដោយមានក្រុមឡាំងក្នុងគម្រោងទាំងនោះមានជាអាចគឺការសាងសង់បំពង់មហោឧស្ម័នពីរុស្ស៊ីទៅកាន់ប្រទេសចិនដោយកាត់តាមដែនដីម៉ុងហ្គោលីមូស្គូមិនទទួលស្គាល់ឡើយតុលាការព្រហ្មទណ្ឌអន្តរជាតិ CPI ហើយបន្តច្រានចោលជានិច្ចការចោទប្រកាន់ដោយតុលាការនេះទល់នឹងប្រធានាធិបតីរុស្ស៊ីរីឯនាយកប្រតិបត្តិនៃអង្គការ Amnesty International
ដែលប្រចាំនៅម៉ុងហ្គោលីលោកអាល់តង់ទូយ៉ាបាត់ដូរនៅតែទាមទារយ៉ាងមិនេះដូចតទៅម៉ុងហ្គោលីត្រូវតែចាប់ខ្លួនរូបលោកវ្លាឌីមៀរពូទីនដែលបន្តគេចខ្លួនពីតុលាការ